OK, xong dùng nghiệp xua bằng phôn đặc nghĩa tam bồn đài Facebook và YouTube xong bảo bật tiên phô ngày này Holy Spirit Generation Church bàn vân một chút bằng phôn đô bàn xong này giá bàn tay ạc bàn đầu bệnh hiệp tế miên ca phân trật lòng nghe bằng tích bằng tuổi ở quân bóng hay bà bà nạc xe màn tham mên cái hào ca chụp chung kia Philippines dân tới dân conference dân ạc bàn chô rùm cho mùi nâng kế phải mình hãy sắp nhé vậy là giờ tôi có riêng trong previ hiến là tia hào ra anh em xong bóng tiên phố hay xong bóng tiên phố đón mà mi để các bạn là riêng trong tí tăng hay xong rạp tôi tuôn phố phí bảo ấn em ở phần bảo ấn hay dân nâng ngay đi chỉ ngay sáu trâu nâng ngay để dân phải mừng cùng bảo ấn hay dân phước đối chi dân tư previ hiến được nghĩa còn tại dân đô tí tăng tại phần nọ ấy អរគុណប្រងនេះជាព្រះវិហារអេមែននេះជាព្រះវិហាររបស់ព្រះហើយអរគុណប្រងហើយមេរៀនថ្ងៃនេះនឹងមានការចែកចាយដោយរដងចឹងអរគុណជាភាសាខ្មែរអត់ចាំបាច់បកប្រែទេអរគុណប្រងហើយអរគុណប្រងឥឡូវនេះយើងជ្រៀងសរសើរដំណកម្មព្រះអង្គទាំងអស់គ្នាអរប្រគុណព្រះអង្គអេមែនអរគុណព្រះអង្គអរគុណព្រះអង្គ OK, lấy bàn này đấy, mấy con cũng này này đấy, ăn chơi, amen, ông tiến bộ. Bắt mà rối đập bảy, học quân bắn, mà rối đập bảy, amen, học quân bắn. Savory, wow, bằng tiền bộ, hả? Nâng ấy, nè. Điệp số xếp, xếp, bỏ xếp, bằng tiền bộ, còn lùi, bằng tiền bộ. Amen, sức nhẹ thamay, chỗ, ọc con bằng, sọc ninh, amen. Ọc con bằng, bằng tiền bộ. OK, lịch, mở rồi đọc bấy, song trái. Song trái. มรอยดับใบมรอยดับใบอ๋อคนพร้อมโอเคโอเคเป็นตักทีโอเคแอนทรอลันเปรอองเอ้ยผู้ตรงเจ้าเปรอเนย ตรงตรอลันตอนมูลองยังกลางองจากบ้านที่เพราะเตียนในองเปรียดจะบนตาสูญเพียสูญเพียตายมุยบ้านที่เพราะ
ទៀននៅអង្គព្រះរាជបន្ទាស្រួនភីស្រួនភីតែមួយតាមបីអង្គអ្នកណាជឿដល់ត្រង់នៅត្រង់តែងជួយតាមបីអង្គអ្នកជឿដល់ត្រង់នៅត្រង់តែងជួយឲ្យរួចចាផុតពីក្តីវិនាសដល់ព្រួយរកទៀនជីវិនអកាឲ្យរួចចាផុតពីក្តីវិនាសដល់ព្រួយរកទៀនជីវិនអកាប្របងជីវិនដើរតាមព្រំត្បិតត្រង់បណ្ដាប្របងជីវិនដើរតាមព្រំត្បិតត្រង់បណ្ដាឲ្យខ្ញុំជឿជាងឲ្យខ្ញុំជឿជាងច្បាស់ថាព្រំប្រខ្ញុំរួញហើយខ្ញុំជឿជាងឲ្យខ្ញុំជឿជាងបានថាព្រមត្រលួខ្ញុំរួញហើយអរគុណព្រះគគុណប្រាំលេខ105លេខ105បងប្អូនបទនេះមកមីចូលចិត្តណាអេមែនបាត់អីទៅនំប៉័ងជីវិតអេមែនព្រាងគ្រីជានំប៉័ងជីវិតអ្នកណាមកឯត្រង់ពេញនោះមិនក្លៀនទៀនឡើយអ្នកណាបានជឿដល់ត្រង់ហើយត្រង់មិនបបងចោលឡើយត្រង់ឲ្យជីវិនអកលព្រះគ្រីជាពុនលើលោកីអ្នកណាតាមត្រង់រាល់ថ្ងៃនោះមិនងងឹងទីនឡើយអ្នកណាបានទទួលត្រង់ហើយត្រង់មិនបបងចោលឡើយត្រង់ឲ្យពន្លឺជីវិនព្រះគ្រីពេញប្រកនជាទ្វីជាមអាចចូលបានក្រុមគ្នាយកទីគំពាំងអាស្រ័យជាមណាបានចូលតាមត្រង់ហើយត្រង់មិនបបងចោលឡើយត្រង់ឲ្យវាស្មើជីវិនព្រះគ្រីជាអ្នកគង់វាល្អសង្ចិនបងជីវិនប្រោចជំនួសពុំជាមត្រង់ហើយជាមណាដែលត្រង់បានទៀតហើយត្រង់មិនបបងចោលឡើយត្រង់ជួយឲ្យរួចទុំថេយព្រះគ្រីជាក្តីរស់ឡើងវិញជាជីវិនដ៏គង់វិញមិនចាញ់មិនច្រៀងសងឡើយអ្នកណាបានជឿដល់ត្រង់ហើយក្តីស្លាប់គ្មានអំណាចឡើយត្រង់ប្រឲ្យរស់ឡើងវិញ
្រីជាផ្លូវជាក្តីពិនហើយទ្រង់ក៏ជាជីវិនមកតាមទ្រង់ផងឡើយក្រៅពីទ្រង់មានផ្លូវទៀតឡើយផ្លូវទ្រង់បានរៀបឲ្យហើយផ្លូវទៅព្រះវបិតាអូហាឡេលូយ៉ាពេលពេលច្រៀងឃើញសំឡេងតែមួយណាអូហាឡេលូយ៉ារ៉ាបសាថារណមន្តិរិបេបងនឹងមកមីចូលចិត្តពីព្រោះព្រះអង្គមានព្រះបន្ទូលកាន់គាត់ថាព្រះគីជំនុំបាំងជីវិតនំបាំងជីវិតសំបីតែព្រឹកមិញពេលណាគាត់ទទួលអីក្រោះសង្ឃគាត់អធិដ្ឋានថាព្រះអង្គជំនុំបាំងជីវិតហើយគាត់នឹកឃើញហើយឲ្យតែប៉ាប៉ានឹកបត់នឹងឲ្យតែនឹកឃើញនំបាំងប៉ាប៉ានឹកឃើញមកមីថាមកមីប្រៀបធៀបថានំបាំងជីវិតនំបាំងជីវិតអាមែនអូហាឡេលូយ៉ាមើលឃើញទេពេលណាយើងចូលទៅក្នុងវត្តមានព្រះអង្គពេលយើងទទួលមកទទួលពរទាំងអស់គ្នាវ៉ាវដូចសឹមពួកទេវតាច្រៀងសំឡេងតែមួយហ្នឹងឯងហើយដូចឃើញទេអរគុណព្រះអង្គចឹងថានៅពេលណាយើងមានគំនិតតែមួយផ្នែកគំនិតតែមួយច្រៀងសំឡេងតែមួយហាឡេលូយ៉ាព្រះអង្គគង់ជាមួយជាប់ហ្នឹងមកសៃវឿនព្រះអង្គទីពោអរគុណព្រះអង្គអូជាសុផានារីអេមែនសូមប្រោនទានពរវ៉ាវក្ដួលមែនតើបត់ចម្រៀងវិញអរគុណព្រះអង្គគុណឯងមានអារម្មណ៍ចឹងដែរហ្នឹងហើយហ្នឹងហើយហ្នឹងដែរវ៉ាវតាប៉ាណាចិត្តហ្នឹងហ៎ចិត្តហ្នឹងហ៎ចិត្តហ្នឹងលេខម៉ានគុណចិត្តហ្នឹងមិញ105 106ជាប់នេះមកអូខេយក106ដែរចាអូខេព្រះអង្គទានពរអូខេលេខ106អរគុណព្រះអង្គដាលីណាបងទៀនតូតាមដាយណាមួយអាចបំពេញសងបំពេញចោលកូនដែរនៅបាវដងតាមដាយណាមួយខ្លាចិនតប្រងមិនប្រណោដល់កូនរបស់ខ្លួនឯងទោះបីម្ដាយខ្លាមានចិនឬស្យាចង់ចោលបុណ្យជាអាយនៅកន្លែងតែព្រះអង្គម្ចាស់មិនព្រេងសោះវិញកាន់យើងចេញហើយនៅគុំព្រះអាចារ្យតែព្រះអង្គមិនអាចបាក់ស្រាព្រមនៅស្ងាត់ស្ងាយចំពោះលោកសាតែដល់ហើយរួចចាស់ផុតពីនេះដល់អ្នកណាដែលស្រែកអំពីព្រះអង្គមិនដែលភ្លេចឬប្រកាន់សូរមានក្តីសោកប្រហែលក៏ទៀងទាត់អូរ៉ាបាសាតាម៉ាការ៉ាណាម៉ាន់ទីនទេអូរ៉ាបាសាតារ៉ាណាម៉ាន់ទីនទេអាលេលូយ៉ាអាលេលូយ៉ាលេខ4លេខ5លេខ4ត្រង់មិនដែលភ្លេចឬប្រកាន់ទោសមានក្តីសំប្រហែលក៏ទៀងត្រង់មិនបំពេញកូនរបស់ព្រះអង្គចេញខ្លាចសងលូពីអំណាចរិទ្ធិអំឡើយមួយទៀតអីមែនអេមែនអាឡេលូយ៉ាអ្នកនៅ
ដែរភ្លេងឬប្រកាន់តូមានក្តីសោមប្រហែលក៏ទៀងត្រង់មិនមកព្រេងសោមយោក៏ព្រះអង្គទាំងក្លាយសោមលូពីអំណាចក្តីត្រង់ទាំងក្លាយសោមលូអរគុណព្រះអង្គជ្រៀងស្រស់គ្នាមែនទែនណាសំឡេងមួយអីមែនស្មើគ្នាណាសំឡេងនេះគឺត្រូវមកអីមែនបាសំឡេងនេះក៏រ៉ាល់មកអាម្នាក់អូហ្នឹងហើយហ្នឹងហើយអរេតែគាត់មើលគាត់ជ្រៀងពីនោះដែរគាត់ជ្រៀងហ្នឹងមេក៏រ៉ាល់ហ្នឹងអរគុណព្រះអង្គអរគុណនៅតែអ្នកនៅតែអ្នកញាវពីរោះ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 អូខេខ្មែរថាប្រើសំឡេងខ្មោចអាមកមួយទៀតខ្សែ2ខ្សែ2ខ្សែ2បងទៀនពងប៉ាប៉ាក៏ស្គាល់ខ្ញុំបើពាក្យសំឡេងខ្មោចថាប៉ាដែរហីស្រុកខ្មែរប្រើចឹងប៉ាអញ្ចឹងតែកាណាប្រើសំឡេងទូចព្រោះអានេះយើងអត់ចេញសំឡេងអស់ហើយណាព្រោះយើងប្រើសំឡេងទូចរបស់យើងគេហៅថាអ្នកស្រុកខ្មែរអ្នកជំនាញទាំងអស់គេហៅសំឡេងខ្មោចប៉ាបាក់គេសឹកចឹងមិនថាបើបងប្អូនជ្រៀងសំឡេងខ្មោចជ្រៀងទៅសានកາງប្រហត់បានទេបងចង់យើងជ្រៀងសំឡេងពិតអីមែនអូខេឥឡូវចាប់ដោះអាពាក្យនោះបងយកញាវឥឡូវយើងជ្រៀង42ការ៉ុងទៅអូខេបងបើតាំងក៏ពិតមែនតើព្រះអង្គមិនឲ្យយើងកែអីទេព្រះអង្គស្រឡាញ់យើងចឹងសំឡេងយើងមិនខ្ចាចឹងតែស្រឡាញ់តែខ្លាចជ្រៀងមកខ្ញុំអត់ដាប់ហ្នឹងហើយពីព្រោះមានសម្លេងហ្នឹងគឺខ្ញុំអត់យល់ហ្នឹងហើយព្រះអង្គឲ្យយើងព្រះអង្គបង្កើតដូចថាមកមីសម្លេងគាត់ព្រោះចឹងណាគាត់ព្រោះចឹងហ្នឹងហ្នឹងអញ្ចឹងមកកែធ្វើអីឥឡូវហ្នឹងណាបើបាច់កែទៅអីតែពីតែសពីអត្រីមលើសំពូទេវតាប្រែគ្រៀនកាន់សូសៀមដន្ត្រីសុខីលើទីវិនីអាកាសាកាយាសងទ្រូត្រង់បានប្រសូតហើយចូលទៅថ្វាយបង្គំសាន់យើងក្រុមក្នុងស្លដោយសំសានបងសូជាព្រះទិញចូលមកក្រុមនោះឡៃប្រលួដែលព្រះប្រទីដោយនេកាឲ្យទុំទៀតទីអាយាមេត្រីនឹងព្រះម្ចាស់ឋានសួគ៌ចូលទទួលត្រង់ដោយចិនស្មោះព្រមជាមកប្រតាមសន្យាលេហំដល់សំខឹមទួងយំរងអាត្រៀនស្ងាត់មានរះស្មីថ្លាទីទួងពុនលីព្រះប្រទានមកហើយចូលទៅថ្វាយបង្គំសាន់យើងចារាមន្តរេណេមន្តវ៉ាវទៅហូបទៅណាទ
យកពីមួយណាអ្នកអត់ដឹងដែរស្គាល់បាត់ដែរអត្រីលើសាន់ទូទេវតាស្រែកគ្រាកោយសូសៀងដល់ត្រីសុភីលើទីវីនីអាកាសាព្រះសង្គ្រូទ្រង់បានប្រសូតផលយកទៅថ្វាយបង្គំសង្ឃើទ្រង់ធំដល់ព្រះហើយសង្ឃាចាប់លំហងវ៉ាវសំឡេងស្មាននេះល្អអីមែនអូកូនប្រងអីមែនលើក្រោយសំមហូបដដែលបានសំឡេងស្មានអីមែនខ្ញុំមានអារម្មណ៍ដូចវ៉ាវមនុស្សពុំមានបាបរត់ព្រះយេស៊ូវក៏បក់ដៃអូហាឡេលូយ៉ាបានឯងវ៉ាវក្តីស្រឡាញ់របស់គាត់អូហាឡេលូយ៉ាសូមប្រងប្រទានពរអីមែនវ៉ាវកលួយតែម្ដងអរគុណប្រងយើងអត់ច្រៀង39ទេណាពីព្រោះម្ចាស់សំលេងអត់នៅនឹងណាតែណាអីណាណាបាត់ញាក់ដល់បាត់ញាក់ហ៎អូខេមុននឹងចូលញាក់ឲ្យល្មមតិចចឹងណាអឺអូខេយកញាក់តែម្ដងឬក៏មិនតែតាមកលក្ខណៈយកតែអូខេយកអញ្ចឹងយក37អញ្ចឹងណា37អូខេអានឹងរៀងញាប់បន្តិចណាមិនស្លូពេកទេញាប់បន្តិចអូខេត្រង់សេតស៊ូភ្លេសត្រង់ខ្ញុំគាត់ចាំគេអូមែនអូឌីជេថ្ងៃនេះដូចថាត្រៀមមកណាអរគុណអាមែនមែនអរគុណប្រាប់ព្រមលាបាបជនខាប់ត្រេស្លាំបានណាចូលជួបក្រុងបានចូលយើងក៏ទួលក្រុងចូលក្រុងលួងហើយរួញបាមបានចូលយើងក៏ទួលក្រុងចូលI'm
ហើយគាត់មកឡើងគាត់ឯកហើយរិទ្ធរិទ្ធសូហ្វេម៉ែណាអូខេអូខេបាត់អឺមអូខេដៅណាម៉ែណាគុណព្រះអង្គចាំបើពួកអួយក្រោយហ្នឹងម៉ែណាអត់ជាងផងដកដង្ហើមហ្នឹងហេគាត់ជួយផ្ទះដៃទេណាគាត់គាត់អ្នកក្រុមភ្លេងក្រុមតន្ត្រីអូបងអូគុណព្រះអង្គលមងអឺចង់តឹងឬក៏ចង់ញាប់ អកចាចង់អីកូនចាំអឺអរគុណសួរមានអ្នក secretary អូខេ ចាំមកplet ចាំមកplet 97 អូខេ 97 អូបងទៀនពោពីរស់ណាអេមែនអេមែនអរគុណបងថ្ងៃនេះដូចថាពេលយើងទទួលទៀនដូចគ្នាអញ្ចឹងទៅណាហើយសំឡេងគាត់ក៏យើងដូចគ្នាដែរអត់ហ៊ានខ្លាំងអត់ហ៊ានលើសអត់ហ៊ានខ្វះទេអរគុណបង អរគុណបងតាមានដឹងឫទេដឹងឫទេដឹងឫទេដឹងទេថាខ្ញុំបានលូនអ្នកហើយតាមានដឹងឫទេ ดังฤทธิ์ดังฤทธิ์ดังฤทธิ์ฮักยมบ้านลูเนี่ยคนมาตามขยมขยมเอ๋ยเนี่ยรวยกลุ้นให้มีเสรีมาจ่อตรงนั้นดังได้เอาเนี่ยดาวดาวสงสารคนทุ่ง Yeah.
ញុំមកទូនេះហើយហើយដឹងឬទេដឹងឬទេដឹងឬទេដឹងទេថាខ្ញុំមកទូនេះហើយចូលមកតាមខ្ញុំខ្ញុំលៀងអ្នកឲ្យបានស្អាតជាបំផុតមានទៀនល្អបរិសុទ្ធព្រះសាមងដោយចេស្តាអិនព្រំអានអូហាឡេលូយ៉ាចូលមកតាមខ្ញុំខ្ញុំមកនេះទទួលកម្លាំងជាតិថ្មីមានបញ្ញារិនបារមីដល់ទៅមុខចូលដល់ថាព្រះបិតាអាឡេលូយ៉ាវ៉ាអរគុណព្រះអាមែនអរគុណព្រះអង្គមកមានផាទីឋានដាក់នៅបច្ចុប្បន្នមែនទេដោយថាអរគុណព្រះអង្គមែនទេអរគុណព្រះអង្គស្រុកគ្នាមែនទេហើយជាពេញចិត្តអេមែនមកមានចូលចិត្តណាស់មកមានពេញចិត្តមែនទេអរគុណព្រះអង្គអរគុណព្រះអង្គវ៉ាវអូហាឡេលូយ៉ាអេមែន101អូខេព្រោះហើយក៏លូចទៀតអេមែនបងទៀនពោស៊ីណងអេមែនបងទៀនពោឈឿនអូខេឈឿនអេមែនអូហាឡេលូយ៉ាអូហាគុណបងថ្ងៃនេះវត្តមានបងគង់សំខិតលើយើងទាំងអស់គ្នាអេមែនពេលយើងគ្រៀងទៅយើងមានអារម្មណ៍ថាព្រះអង្គឱបកសោបយើងអេមែនអ្នកអើយសាជា
្រីក្រោមអំណាចបាបកម្មក្រអូបីក្លងក្នុងខ្វាព្រះបំទូជាឆ្នាំសាអោយជាស្រឡាញ់ស្នាមចាក្នុងចិត្តជាក្រុមអំណាចគូកម្លាំងកោងកានត្រូវមូលចំអិតលើកសកម្លាំងកោក្លាញោមញោមពេលីព្រះបនទូរូដកក្លៀនរត់ដល់ដោយចាញ់ញោមមកជេតដោក្រែបនជូត្រងជាគូអង្គ្រែសមីមនែជាគឺអង្គ្រែរីតបនត្រសងគ្រួមនុស្សក្នុងលោកាជួយអរអ្នកណាព្រមស្ដាមហើយជឿតាមព្រះអាឡេលូយ៉ាសូមជម្រាបសួរហងនីណាសូមជម្រាបសួរសុភ័ណ្ឌសេងអេមែនបងប្អូនអ្នកចូលថ្មីសូមជម្រាបសួរវ៉ាវស្រីមុំសូមប្រងជម្រាបសួរអើសូមជម្រាបសួរសូមប្រងប្រទានពរអេមែនអរគុណណាស់ដែលបានរំលឹកណាអេមែនអរគុណប្រងអរគុណដែលមានលេខានៅចិត្តអឺហាឡេលូយ៉ាអរគុណប្រងស្រងទៅណាព្រះប្រងជម្រាបសួរទៅហើយអរគុណប្រងអូខេអាឡូអឺមបងជួយអេមែនបងជួយអង់គ្លេសអេមែនអឺសូមដងអូខេអឺអូចាំ176អរគុណប្រអងអត់មានទេបងអត់មានទេជ្រៀងកុកក៏មិនជ្រៀងកុកអូខេកុកបាត់ចេះឥឡូវលេងហ្គីតាបានអត់លេងបានអូខេប្រអងទៀតកុកអូខេអត់នេះខ្ញុំឆ្លាញ់ទីទី176ចាស់ច្រៀងតា176អត់មានភ្លេងទេអូខេមានភ្លេងនឹងមានភ្លេងទេភ្លេងហ្នឹងឯងThank you.
ខ្ញុំថាចង់ពីរបីដងចាទៅណាចង់បីដងទៀតអត់អីទេព្រោះភ្លេងស្រួលលេងពីរវាឲ្យចង់ខែមួយវាទៀតអរគុណប្រងអូខេអរយ៉ាងអឡូយងត្រៀងបត119យើងខានបត់ហ្នឹងពីព្រោះភ្លេងហ្នឹងយើងជិះរៀងញាប់ម្នេះហើយយើងជិះតាមញ៉ាំអត់ដឹងសោះបាត់អាមែនអូជីវិតរស័ព្ទហ៎អូខេអឹងប្នែកគាត់អាញញីពេលហើយគុំងងឹតឆិនប្រកាយបានក្រៃគិនគូនែពីមុនទុំតំងនំចិនរុំថាបំពេញអ្នកក្នុងជីវិតក្រុមមកទៅទីក្រៅបានទៅមានមិនទេទាំងមិនទាំងអង្គងតាមកជីវិតនៅព្រះហត់នោះកាប្រីព្រោះមានមានមកអ្ហ៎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 អ្
េងជីតាយូរខំអត់តាអូវ៉ាវប៉ះពាល់ចិត្តណាស់អូប៉ះពាល់ចិត្តអរគុណប្រងបងទៀនពោអេមែនបងប្រងប៉ាត់វ៉ាវអូចូលឲ្យចុះនេះអូចូលណាស់ចូលណាស់អេមែនអត់ដាក់មីក្រូអូចាំបាច់មីក្រូទេអូខេអរគុណប្រាំបត់ដែលម៉ាមីចូលចិត្តគឺលេខ252អរគុណអេមែនចាំបាច់បើក2ណាបើចោលបើក2ណា252 252អរគុណប្រាំ252 s'il vous plaît អឺ52 52វៃវៃវៃអាមែនអាមែនអាមែនទាំងអស់គ្នានៅទៅ DJ ទេតែចាំអាក៏ថាព្រៀងបានស្រុកគ្នាល្អអីមែនយោវិញយោវិញមកមកខ្ញុំបានដឹងទៀងហើយថាខ្ញុំមិនមែនជាខ្ញុំទៀតទេខ្ញុំមិនមានខ្លួនទេបំរើតែសេចក្តីពួកណាតែគ្រីបានប្រកុលរូបផងដូចបងទាំងខ្ញុំដែរចាញ់ស្រលាអើយបំរាដល់ព្រះអើយសូលាវេទីលោកេខ្ញុំដឹងពេញខារួចចំណងតែចង់ក្នុងក្រែងមើលមិនណាព្រៃអរគុណប្រងអេមែនអូបាទ
តមកទៀតអត់ម៉ាមីជ្រើសរើសខ្លួនឯងអេមែនគ្រីមបាក់ចាក់ចានទៅពេលលេងចានអូគុណប្រងអេមែនធ្វើការក៏ខ្ញុំជ្រៀងបាត់ហ្នឹងអូមែនអឺពោពោច្រើនវ៉ាវនៅពេលណាខ្ញុំជ្រៀងខ្ញុំគិតថាព្រះអង្គនៅគង់នៅជាមួយតែមែនមែនមែនអញ្ចឹងបានថាពេលយើងជ្រៀងយើងត្រូវគិតដាក់ feeling ដាក់មនោសញ្ចេតនាអេមែនខ្ញុំរបាត់ដូចដាក់ដូចថាដាក់ចិត្តទេណាជិះជ្រៀងទៅពេលដាក់ចិត្តមែនវ៉ាដាក់ចិត្តព្រោះណារងងុំឲ្យដូចព្រះអង្គកំពុងតែជាមួយយើងអបងនេះអស់មែនទេណាតទៀតអូខេលេខ24អរគុណប្រងលេខ24តទៅទៀតអូចាប់អារម្មណ៍មួយទៀតហើយចាប់អារម្មណ៍មួយទៀតហើយដាក់ចិត្តអស់ខ្សែមានអីខ្ញុំចូលមកបាត់ចង់បាត់មកពេលបាត់ចឹងទៅហើយបាត់អឺក្លាបណាឯមែនកូនប្រងក្លាបណាវែងកាត់ត្រវែងកាត់ត្រវែងកាត់វែងផ្សែងជាប់គ្នាតែម្ដងទៅអូខេវ៉ាវថ្ងៃនេះព្រះអង្គទានពោណាវ៉ាវស្រស់គ្នាល្អមែនទែនសំបីតែម្ចាស់ផ្ទះទៀតពោទៅអេមែនវ៉ាវបារមីជួយចិត្តអីមែនព្រះយេស៊ូគ្រីស្ទអង្គចាមានព្រះអណាដូចត្រង់សព្រះយេស៊ូគ្រីស្ទអង្គចាមានព្រះអណាដូចត្រង់សមានតែព្រះអង្គមួយប៉ុណ្ណោះដែលជួយសំគ្រោះមនុស្សមានបាបព្រះសំសូឡូអីមែនតែយកអត់ដែរយើងចាប់ទៅហើយមែនគេសំសូឡូយើងព្រមទេអូខេគេសំសូឡូយើងព្រមអូខេលេខ3ត្រង់ព្រមសូគុណតែរួមវិញអំណាចទាំងពេញលើព្រះត្រង់ត្រង់សកុនតែរួមវិញអំណាចទាំងពេញព្រះអង្គដោយក្តីសំរងទួមនុស្សផងចូលក្នុងរីត្រង់ជាសំរងអង្គល្អបងណាញ់ខ្ញុំសែន
ថ្ងៃសរសើរដំណើរការប្រងមែនទេមែនថ្ងៃសរសើរដំណើរការប្រងមែនអរគុណប្រងវ៉ាប្រងថ្ងៃសរសើរដំណើរការប្រងមែនអរគុណប្រងបទមួយទៀតដែលយើងថាអត់មានភ្លេងបទហេហាឡេលូយ៉ាលេខប៉ុន្មានគាត់46 46 46អូខេយើងគ្រៀងបទហ្នឹងលេខ46គាត់ណៃមានភ្លេងបើអត់ភ្លេងទេមានហ្គីតាអរគុណប្រង46 amen ណាអ្នកចម្រៀងអ្នកនេះក៏រាល់គឺស្មើគ្នាល្អ amen អរគុណប្រងអរគុណប្រង amen Hallelujah Pastor Tapari Hello Pastor ក្រុមគ្រានៃបាបជនអាឡេ
ធ្ងន់ពន់ពេកក្រៃដែលចង់ដល់មនុស្សក្នុងលោកីអំណរខាងក្រៃនិខានខ្លួនតាលេនាមត្រុំអ្នក DJ ស្គាល់បត់លេខ3លេខ5លេខ3ខ្ញុំតាំងត្រង់ឡើងមកណាលេខ5ប្រហែលជានៅចិត្តនឹងដែរបងប្អូនរូមឺសិនបងរូមឺសិនរូហ្នឹងលេខ5ហ្នឹងគាត់មានអេមែនអេមែននាមត្រុំអឺអោព្រះអង្គចាស់ទុំប៉ាសអូខេលេខ5យើងយកជ្រៀងលេខ5បងប្អូនលេខ5អីមែនពុំតែព្រោះអត់តាន់ឈប់ទេអរគុណប្រងពុំតែមានវត្តមានព្រះអង្គគង់ជាមួយស្រុកនេះល្អមែនទែនសូមរំទៀនពោអរគុណប្រងយើងជ្រៀងលេខ5ជាមួយគ្នាអូយច្រឡំអរព្រះអង្គម្ចាស់ត្រង់ធំប្រសើរមាននាមណាស្មើនឹងព្រងឡើយត្រង់លើគេនាមត្រង់ពីសាមនុស្សលោករកគ្មានទេព្រះតីស្និនស្នេហ៍នឹងពួកបរិសុទ្ធសូមសរសើរនាមត្រង់សូមសរសើរនាមត្រង់តែនេះនាមព្រះសូមសរសើរនាមព្រះសូមសរសើរនាមព្រះ
ยุนเตทอตัวเนียงก็ซอกรงลงต้องตรงมันเพลงเด็กกางเอาชีวิตองกอลเทียนเองเลี้ยงสำรานรงทุ่มน้องตรงส้มสะสานิ่งตรงส้มสะสานิ่งตรงออกคนดีเจ้าว้าวเจ๊ไม่เคยนะออกคนหวังอ๋อยาเลยมีแต่สนมโปสมอกยาคุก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 អរគុណប្រងវ៉ាវអរគុណប្រងយើងគ្រឿងបានច្រើនអរគុណតាយើងរត់ណាស់ដង្ហើមយើងរត់តែខ្លាំងខ្ញុំអត់ទេរត់ហើយមកវិញដល់ដង្ហើមច្រើនអត់ទេម្ដងពីរដងអត់ទេតើច្រើនដងរត់ដង្ហើមរត់តែល្អដឹងអាសិនស៊ីសមុតហេតុអីសំលេងក៏ព្រួយអត់ទេឲ្យឈាមដាក់ខោពីងអត់ទេគាត់លើកលើកអាតាគាត់ឡើងហើយគាត់លើកហើយគាត់ប្រឹងច្រៀងមានថាគាត់ចេះទប់សំលេងអាហ្នឹងឯងអត់កំបានគាត់អត់មានអ្នកដឹងទេហើយដល់ស្រែកក្នុងទឹកមួយទៀតហ្នឹងហើយជាមួយទឹកទៅស្រែកហើយគាត់ឲ្យអស់ពីចិត្តមានថាគាត់ទប់សំឡេងហ្នឹងហើយដូចហ្នឹងសំឡេងគាត់ងំពេលណាយើងអត់ចេះទប់សាច់ដុំហ្នឹងហើយប៉ុនអរគុណបងយើងមានព្រះមេញបោះសុតមកណាអត់ចាំបាច់ទៅរត់លើកអើទេអីទេណាអរគុណព្រះអរគុណព្រះសវត្តីសវត្តីអូខេសវត្តីសូមបងទីនពលលោកគ្រូណាអឺគុណសុខប្រជាអូអរគុណព្រះអង្គសូមប្រងប្រទានពរអេមែនអានបានថៃតិចតួចថៃឡងអីខ្មែរសុខហ្នឹងហ្នឹងគាត់ចេះថៃអរគុណព្រះអង្គអេមែនមានបងប្អូនយើងខាងសរិនគាត់មើលមានខ្មែរយើងហើយមានអ្នកខាងអរគុណព្រះអង្គជាងបានល្អអរគុណព្រះអង្គព្រោះយើងនៅឈើយើងសំដែងយើងបែកចាញ់ទៅអស់ហ៎អេមែនតែអត់បើយើងតាមរៀនទូចចាស់យើងដូចតវាវានៅណាវ៉ាវបន្ទប់នេះល្មមណាអេកូអេកូនឹងល្អសរេសរេត្រូវអរគុណប្រងវាហប់វានេះទៅវាសំឡេងយើងបានឮល្អឥឡូវមេរៀនយើងថ្ងៃនេះចង់និយាយពីអីសំណួរសួរថាយ៉ាងម៉េចសួរម្ដងទៀតចង់មានសំណួរអត់ទេណែសំមានណាមានសំណួរអត់សំណួរហើយអត់សំណួរហើយវាឆ្លើយមិនអស់ហើយអស់ខ្យល់ទៀតអូខេโอเคសំណួរចែសំណួរសួរថាហេតុអ្វីបានជាព្រះអង្គរើសសាសអ៊ីស្រាអែលមែនអត់មែនអូខេសំណួរគាត់សួរចឹងទូចទេមែនទេនឹងទូចទេហ្នឹងហេតុអីព្រះអង្គអត់ពេញចិត្តសាសដតីក្នុងព្រះគម្ពីរសញ្ញាចាស់ហេតុអីរឿងអីពេលអធិដ្ឋានឲ្យចាមហេតុអីព្រះអង្គលេចមកឲ្យចាមហើយខ្មែរនេះខំរត់ជិះគង់ដែរយំផងឲ្យផងអត់លេចមកសំណួរគាត់ប្រហាក់ប្រែចឹងព្រោះយើងមើលទីបន្ទាល់របស់ចាមហើយគាត់រត់ជិះគង់20នាទីគាត់យំស្រែកព្រះអង្គគាត់មានមហារីករឿងនេះបាននិយាយពីម្សិលមិញហើយហើយបន្តមកព្រះអង្គឆ្លើយតបព្រះអង្គលេចមកឲ្យឃើញហើយឲ្យគាត់មានទទួលអំណោយទានទៀតអរគុណព្រះអង្គហើយមូលហេតុអីព្រះអង្គរើសជនជាតិអ៊ីស្រាអែលហើយចាមហេតុអីព្រះអង្គលេចឲ្យឃើញអូខេចម្លើយគឺមានបងប្អូនណាបើយើងមានមើលក្នុងព្រះគម្ពីរសញ្ញាចាស់ព្រះអង្គបានសន្យាជាមួយនឹងពូជអម្បូអាប់រ៉ាហាំអូខេឲ្យពូជអម្បូអាប់រ៉ាហាំឲ្យច្រើនដូចជាផ្កាយលើមេឃឲ្យជាដូចសាច់នៅអេសមុតអេមែនហើយយើងដឹងហើយពូជអម្បូអាប់រ៉ាហាំគឺមាន2គឺមាន1គេហៅកូនអាកាជាមួយនឹងអាប់រ៉ាហាំមានអាកាហ្នឹងជាអ្នកបម្រើរបស់សារាយសារាយជាប្រពន្ធរបស់អាប់រ៉ាហាំអរគុណប្រងហើយនៅពេលណាអាប់រ៉ាហាំទទួលសារទទួលសំឡេងពីនគរឋានសួគ៌ថាអាប់រ៉ាហាំឯងនឹងមានពូជដូចជាផ្កាយនៅលើមេឃហើយគ្រោះនៅខ្សាច់នៅសមុទ្រហើយអញ្ចឹងទៅអាកាលឺព្រោះអាកាអាយុ90ឆ្នាំហើយអាប់រ៉ាហាំក៏99ដែររាជចាស់ជរាទាំងអស់គ្នាហើយសារ៉ាយក៏ចាស់អត់ទេសារ៉ាយមិនទាន់ស្វាយជាសារ៉ាទេនៅជាសារ៉ាយនៅឡើយអូខេហើយអាប់រ៉ាហាំនៅអាប់រ៉ាំមិនទាន់អាប់រ៉ាហាំទេខ្ញុំអាចទៅពីនេះមិនក៏ស្អីអាប់រ៉ាហាំហើយមុនដំបូងមិនទាន់ត្រាពីព្រោះព្រះអង្គពេលណាព្រះអង្គកែឈ្មោះបិណ្ឌ
សារ៉ាទៅសារាយទៅជាសារ៉ាអាប់រ៉ាំទៅជាអាប់រ៉ាហាំភាសាហេប្រឺគឺអ៊ីប្រាហ៊ីមអូខេអរគុណព្រះហើយហេតុអីព្រះអង្គមានចងសេចក្តីសន្យាជាមួយអាប់រ៉ាហាំអាព្រះអង្គបង្គាប់ជឿឲ្យអាប់រ៉ាហាំចេញពីទឹកដីនោះទៅកាន់យកទឹកដីសន្យាហើយដូចយ៉ាងទៅព្រះអង្គមានព្រះបន្ទូលព្រះយូវ៉ាមានព្រះបន្ទូលទៅកាន់អាប់រ៉ាហាំថាឲ្យពូជអ្នកឯងបបោដូចជាផ្កាយនៅលើមេឃដូចខ្សាច់ក្នុងសមុទ្រប៉ុន្តែសារាយដែលគាត់ចាស់ហើយគាត់អត់យល់ឋានវិញ្ញាណគាត់យល់ឃើញថាប្រហែលជាព្រះអង្គចង់ឲ្យប្តីរបស់គាត់នឹងទៅជាមួយនឹងរស់នៅជាមួយប្រពន្ធមួយទៀតដែលក្មេងហើយអាចពោពោះហើយអាចមានពោអាចមានកូនសារាយគាត់យល់ឃើញចឹងគាត់អត់យល់ថាខ្លួនគាត់នឹងអាចមានពោពោះទេព្រោះគាត់អាយុ90ឆ្នាំរួចហើយអីមែនហើយដូច្នេះហើយគាត់មានភ្នត់គំនិតមានថាគាត់មានគោលការណ៍គោលដៅដែលខុសអ្វីដែលព្រះអង្គមានព្រះបន្ទូលព្រះអង្គមានព្រះបន្ទូលទៅអាប់រ៉ាហាំថាពូជឯងនឹងដូចជាផ្កាយនៅលើមេឃហើយខ្សាច់នៅសមុទ្រពូជឯងដល់យ៉ាងទៅសារាយគាត់ឆ្លាតគាត់ថាអូខេបើសិនជាខ្ញុំចាស់ហើយខ្ញុំមានពូជណាខ្ញុំចាស់ហើយរបស់នេះវាងាប់អស់ហើយគឺជូរីហើយអញ្ចឹងទៅអូខេបងឯងចូលទៅឯអ្នកណាអ្នកបំរើឈ្មោះអាការហើយអាការហ្នឹងនឹងពោពោះសម្រាប់ឲ្យបងឯងហើយបងឯងនឹងមានពូជឯងគាត់ឆ្លាតគាត់និយាយចឹងប៉ុន្តែព្រះអង្គអត់ចង់មានព្រះបន្ទូលចឹងទេហើយដូច្នេះអាការក៏ពោពោះមានកូនមួយឈ្មោះអ៊ីស្ម៉ាអែលអូខេអ៊ីស្ម៉ាអែលនឹងហើយដែលបង្កើតពួកចាមហើយដែលងាកចេញពីអាប់រ៉ាហាំដោយព្រោះកូនហ្នឹងមិនមែនជាកូនក្រងមរតកហើយក៏មានកំហឹងដែរព្រោះជាកូនខាងឯសាច់ឈាមមិនមែនស្របតាមបំណងផាទេនេះព្រះហើយអ៊ីស្ម៉ាអែលគឺបង្កើតពូជចាមឃើញទេអូខេប៉ុន្តែអ៊ីសាក់ជាកូនរបស់អាប់រ៉ាហាំឬក៏អ៊ីប្រាហ៊ីមនឹងជាពូជក្រុងមរតកដែលជាសាសអ៊ីស្រាអែលបច្ចុប្បន្នអូខេអ៊ីសាក់ជាពូជចម្បងអ៊ីស្រាអែលមានន័យថាពូជពីរនឹងជាឪពុកតែមួយគឺអាប់រ៉ាហាំអូខេអ៊ីស្ម៉ាអែលបង្កើតអ៊ីស្លាមចាមអ៊ីសាក់ឈ្វីវយូដាអូខេដល់ចឹងទៅហេតុអីព្រះអង្គរើសពួកគេពីព្រោះព្រះអង្គបានចងមេត្រីជាមួយនឹងអាប់រ៉ាហាំហើយពូជផ្សេងទៀតយើងដឹងហើយបើយើងអានព្រះគម្ពីរជាមួយគ្នាគឺជាពូជអីពូជយ៉ាអរគុណព្រះអង្គអូខេពេលណាមនុស្សពេញផែនដីហើយទេវតានៃព្រះបានកត់លេខឃើញមនុស្សស្រីនៅលើផែនដីក៏មានការចាប់ចិត្តហើយទេវតា200ក្បាលក៏ចុះមកលើផែនដីក៏យកមនុស្សស្រីធ្វើជាប្រពន្ធហើយក៏បង្កើតពូជយ៉ាហ្នឹងហើយព្រះអង្គមានព្រះបន្ទូលទៅអាប់រ៉ាហាំថាអាប់រ៉ាហាំអ្នកឯងចេញពីស្រុកកំណើតអ្នកឯងទៅទឹកដីដែលយើងប្រាប់មានទឹកដីសន្យាទឹកដីកាណាអង្គបច្ចុប្បន្ននេះជាអ៊ីស្រាអែលអូខេហេតុអីទឹកដីកាណាអង្គពីព្រោះពូជយ៉ាហ្នឹងហើយពលក៏សួរទៀតថាប៉ាប៉ាមែនពលសាវេឯងពលនេះទេមែនពលមែនពុកក្នុងព្រះគម្ពីរទេណាហើយប៉ាប៉ាហៅគាត់សាវេពលដែរអរគុណប្រងពីពួកគាត់មានអំណាចក្នុងការទីឋានអរគុណប្រងហើយពលក៏សួរប៉ាថាប៉ាប៉ាហេតុអីព្រះអង្គដូចកាន់ក្តីចាមហើយនឹងអ៊ីស្រាអែលចឹងពីព្រោះព្រះអង្គរើសគេតាំងសញ្ញាជាមួយគេហើយនេះព្រះអង្គអត់មានក្បត់ពាក្យសម្ដីខ្លួនឯងកើតទេអូខេអញ្ចឹងមិនយើងនិយាយពីរឿងចាមពេលណាលុនទួបាបព្រះអង្គលេចមកឲ្យឃើញពីព្រោះមនុស្សនឹងវង្វេងខ្លាំងពេកហើយជាពូជចម្បងអាប់រ៉ាហាំដែរហើយព្រះអង្គបានចងមេត្រីភាពជាមួយនឹងពូជអាប់រ៉ាហាំព្រះអង្គមានព្រះបន្ទូលផ្ទាល់ហើយដូច្នេះព្រះអង្គមិនអាចក្បត់ពាក្យសម្ដីខ្លួនឯងទេហើយដូច្នេះបើសិនជាចាមលុតជង្គង់លុនទួបាបអស់ពីចិត្តព្រះអង្គនឹងលេចមកឲ្យឃើញហើយភាកច្រើនខ្លួនឯងមើលទីបន្ទាល់ស្ដាប់ទីបន្ទាល់ពួកចាមព្រះអង្គលេចមកឲ្យឃើញហើយហៅចំឈ្មោះទៀតហើយបំរើការងារព្រះអង្គហើយពួកគេមិនដែររៀថយក្រោយទេអត់ដែលជឿព្រះអង្គហើយឈប់ជឿអត់ដែលទេពួកចាមពេលណាស្គាល់ព្រះយេស៊ូវជាព្រះសង្គ្រោះហើយមិនដែលរៀថយក្រោយទេព្រោះគេជឿជាក់អីមែនយើងដូចគ្នាពេលណាយើងមានឱកាសអធិដ្ឋានឲ្យចាមព្រះអង្គឆ្លើយតបលឿនដែរហើយបើយើងអធិដ្ឋានឲ្យពូនជនជាតិយូដាជនជាតិជីវិសនឹងរឹតតែលឿនទៀតអីមែនព្រោះព្រះអង្គមានព្រះបន្ទូលថាអស់អ្នកណាដែលមើលថែពួកអ៊ីស្រាអែលយើងបានពោទ្វេដងចាំរាល់ថ្ងៃនេះគេរងចាំអីរងចាំពូជចម្បងអ៊ីស្រាអែលវិលទៅទីក្រុងយេរូសាឡិមវិញរងចាំពួកអ៊ីស្រាអែលពិភពលោកវិលត្រឡប់ទឹកដីសន្យាវិញ
មែនក្នុងកម្ពីបានចាចឹងមែនដល់ចឹងទៅគេត្រៀមសង់អីព្រះវិហារទី3ហើយនៅពេលណាព្រះវិហារទី3សង់ហើយពួកជនជាតិអ៊ីស្រាអែលពិភពលោកវិលត្រឡប់ទៅទឹកដីសន្យាហើយពេលហ្នឹងព្រះអង្គយកមកវិញហេតុអីពីព្រោះនៅទឹកដីសន្យានោះគេសង់ព្រះវិហារហើយអាទៅទឹងព្រះគ្រីស្ទនឹងលេចនៅពេលនោះវាចូលទៅក្នុងព្រះវិហារហ្នឹងវាធ្វើអំពើគេហៅថាគឺគ្រិចកខ្វក់គេហៅលីមុខអាក្រក់យើងនិយាយចេះចុះដើម្បីយើងស្រួលយល់ប្រហែលជាវាធ្វើញាញ់បូជាក្នុងព្រះវិហាររបស់ព្រះអង្គដោយមិនស្អាតវាយកសាច់ជ្រូកសាច់អីចឹងទៅធ្វើឲ្យព្រះអង្គខ្ញាំងព្រះអង្គនឹងយានចុះមកដើម្បីនឹងជំនុំជម្រះពួកគេហ្នឹងអូខេប៉ុន្តែបច្ចុប្បន្ននេះយើងមើលឃើញពួកជនជាតិយូដាពួកជនជាតិជ្រៀមនៅជុំវិញផែនដីទាំងមូលហើយពួកគេសឹមត្រឡប់ទៅទឹកដីសន្យាវិញអូខេហេតុអីព្រះអង្គលេចមកឯពួកចាមពួកយូដាពីព្រោះព្រះអង្គបានតាំងសញ្ញាជាមួយនឹងគេហេតុអីខ្មែរយើងលុតជង្គង់10ថ្ងៃហើយព្រះអង្គអត់លេចមកអ្នកខ្លះអត់លេចមកមែនអ្នកខ្លះព្រះអង្គលេចឲ្យឃើញអ្នកខ្លះអត់ហើយសំនួរគាត់គាត់នឹងសួរថាចឹងហេតុអីព្រះអង្គលេចមកឲ្យពួកចាមហើយនិងពួកយូដាហេតុអីព្រះអង្គអត់ស្រឡាញ់ស្មើគ្នាទេអីតែមិនមែនទេដោយសារព្រះអង្គបានចងមេត្រីភាពជាមួយនឹងជនជាតិព្រះអង្គរឿងមួយទៀតដែលប៉ាចង់និយាយក្នុងគម្ពីរសញ្ញាចាស់ហេតុអីព្រះអង្គអនុញ្ញាតឲ្យមានសង្គ្រាមកើតឡើងហេតុអីព្រះអង្គបាត់មេតាម្លេះហេតុអីព្រះអង្គសម្លាប់រហូតកូននៅក្នុងពោះកូនងាដែលទូចអត់ដឹងអីសោះព្រះអង្គឲ្យសម្លាប់ដែរដោយសារពូជៈនឹងឯងហេតុអីព្រះអង្គប្រាប់ទៅអាប់រ៉ាមទៅរឹបអូសទឹកដីនេះអញ្ចឹងព្រះអង្គស្រឡាញ់មនុស្សអត់ស្មើគ្នាមិនចឹងហើយព្រះអង្គបង្កើតមនុស្សមកឃើញទេហើយដូច្នេះហើយបើយើងអត់យល់ព្រះគម្ពីរហេណុកវិលមករកព្រះគម្ពីរហេណុកទៀតហើយបើយើងអត់យល់ព្រះគម្ពីរហេណុកបើយើងអត់យល់ព្រះគម្ពីរលោកុបាទដែលថាទេវតា200ក្បាលវាចុះមកបង្កើតពូជៈយើងអត់ដឹងយើងអត់យល់ថាព្រះអង្គមិនពេញចិត្តពូជៈនឹងទេពូជៈនឹងរឹបអូសទឹកដីព្រះអង្គដែលព្រះអង្គរៀបចំទុកឲ្យអាប់រ៉ាហាំពូជអម្បូរមនុស្សពូជអាដាមពូជព្រះប៉ុន្តែពូជៈនឹងទៅដណ្ដើមយកហើយដូច្នេះព្រះអង្គប្រាប់អាប់រ៉ាហាំថាចេញទៅចេញពីពុកម្ដាយឯងទៅហើយអីព្រះអង្គប្រាប់ថាចេញព្រោះក៏ពុកម្ដាយរបស់អាប់រ៉ាហាំនឹងជឿព្រះខ្លាំងខ្លាយទៀតឃើញទេគេជឿលើព្រះខ្លាំងខ្លាយគេបួងសួងគេសែនព្រេនដោយបច្ចុប្បន្ននេះដោយខ្មែរបច្ចុប្បន្ននេះគេបួងសួងគេសែនព្រេនព្រះបាអាលព្រះអាទិត្យព្រះច័ន្ទគេបួងសួងទៅពីទៅព្រះតែយ៉ាងទៅព្រះអង្គឲ្យអាប់រ៉ាហាំចេញទៅដើម្បីទៅរឹបអូសទឹកដីពីព្រោះពូជៈនោះនឹងហើយនៅជុំវិញផែនដីទាំងមូលព្រះអង្គរើសតែសាសអ៊ីស្រាអែលទេប៉ុន្តែព្រះអង្គអត់មានអយុត្តិធម៌ទេព្រះអង្គរៀបចំផែនការនឹងដើម្បី2000ឆ្នាំ5000ឆ្នាំក៏ឡងមកមានព្រះបត្រាមួយដែលប្រសូតហើយតាមរយៈព្រះបត្រានឹងគឺយើងទាំងអស់គ្នាបានអីសង្គ្រោះដែរបើសិនជាអត់មានរឿងនឹងកើតឡើងទេយើងរាល់គ្នាប្រហែលជាអត់បានសង្គ្រោះទេហើយដូច្នេះយើងបានសង្គ្រោះដោយសារព្រះគុណនៃព្រះបត្រាដែលបានសុគតនៅលើជើងឆ្កាងព្រះអង្គគោលដៅទី1ជនជាតិអ៊ីស្រាអែលទេយើងអ្នកដតីជាពូជមួយចំពោះព្រះគម្ពីរដែលព្រះអង្គរាប់យើងថាមិនជាអ្នកសុចរិតបរិសុទ្ធទេប៉ុន្តែបច្ចុប្បន្ននេះព្រះអង្គរាប់យើងជាបរិសុទ្ធដោយសារសេចក្តីជំនឿអញ្ចឹងបើសិនជាគុណឯងអានព្រះគម្ពីរសញ្ញាចាស់ឃើញសង្គ្រាមនេះសង្គ្រាមនោះយូស្វេទៅទីក្រុងយេរីកូឲ្យដើរព័ទ្ធជុំវិញណា6ដងថ្ងៃទី7ឲ្យស្រែកក្លំត្រែហើយអញ្ចឹងដួលហើយព្រះអង្គចាំបាច់ធ្វើអញ្ចឹងព្រះអង្គមិនបញ្ជូនភ្លើងវិធានសុំឆេះទៅពុជៈនោះណាអូខេហើយដូច្នេះហើយពេលណាមានសេចក្តីចម្បាំងនៅក្នុងព្រះពីសញ្ញាចាស់គឺដណ្ដើមយកទឹកដីបរិសុទ្ធមកវិញហើយអ្នកដែលនៅនឹងអ្នកដែលគ្រប់គ្រងកន្លែងហ្នឹងគឺជាមនុស្សមិនល្អជាពូជកូនកាត់កូនមិនកូនកាត់ចិនកូនកាត់យួនទេមិនចឹងទេកូនកាត់អរៈពាក់កដាលមនុស្សពាក់កដាលត្រីហើយមានធំធំក៏មានដោយលោកយូស្វេឲ្យគ្នា12អ្នកទៅមើលទីក្រុងហ្នឹងគេថាអូធំធំណាស់យើងដូចជាសម៉ោចហើយបើផ្លែតពាំងបាយជូររែក2អ្នកមកចកោមរែកមនុស្ស2អ្នកមិនបានតាមផ្លែនេះមកចកោមនេះនៅទឹកដីសន្យាមនុស្ស2អ្នកមនុស្ស2អ្នករែកមានន័យថាផ្លែនឹងធំធំហើយល្អណាស់មានន័យថាបើយើងគិតទៅប្រហែលជា100គីឡូដែរបើអាចរែក2អ្នកបានឬក៏300គីឡូដែរហើយនៅក្នុងព្រះគម្ពីរបានសរសេរមែនណាបងប្អូនណាថាទំពាំងបើជួមួយចង្កោមរែកគ្នា2អ្នកមែនរែករួចហើយដូច្នេះទឹកដីសន្យាគឺបបោណាហើយអាពុយៈហ្នឹងវាទៅចាប់ទឹកដីហ្នឹងអញ្ចឹងព្រះអង្គមានព្រះពុទ្ធាទៅយកទៅណាអស់ពីអាប់រ៉ាហាំមានម៉ូសេអស់ពីម៉ូសេមានយូស្វេ
รูปโอตึกใดรูปโอตึกใดชั่วปกไก่ไหวเนี่ยชั่วปกไก่ไหวเนี่ยโดยซาอาวิญญาณยันหนึ่งไงโอเคปะกลมเพล็กปะอ่องกลมติ่งมาดองหายในจำนวนน่ะหน่วยโนเอเอเมนให้ไอ้ปะอ่องกลมติ่งโนเอปีปลุกไม่กลมติ่งโลกโนเอได้กลมติ่งจำนวนโนเอเอเมนปีปลุกมีนวิญญาณอะไรโอเคมีนวิญญาณอะไรให้เป็นอาพระเยซูตรงยืนตลอดมาวิ่งโดยที่จำนวนโนเอได้กี่กลมปงซีผักกี่กลมปงรีบกาโกนกี่กลมปงแต่อู้กงัวรู้ลุยรู้กะหรือก็รู้วงการเงียบบิสเนสให้สมัยนู้นกินจังเหม็นให้โนเอตปรับหายรถมาสั่งตุ้งเวงตปรับหายมาสั่งตุ้งเวงตบมือร้อยมาเพชรนำเกี่ยอัสดับให้รถงานนี้ยืนกับปงเถิดตปรับเกี่ยหายสายกำลังออกอย่างเงี้ยใจใจสายกำลังออกให้ปองมีเปรมตุธาไม่ทางปองหนึ่งยืนตลับมาเวงดูที่จนวนลบโนเอจังได้กี่กับปงจะสบายกี่พลิกตะลึงกี่ให้จะนอนโนเออัดตอนมินเพียงแคลมาเลยไม่เตะดอนโนเอปรับทันหนึ่งมินเพียงแคลกิสไซให้ยังปรับทับอ่องเลยยิสูยิงตลอดมาวิ่งกิสไซให้ได้ใช้รูปบ้านแต่กรมครูซาโนเอเตะจะนอนอย่างนี้รูปบ้านแต่เนน่าได้ชื่อเตะให้เราตุ๊กโนเอมินวิญญาณระบอกเปรียให้เราโกนโกนต้องออกนี่มินไอเปรียวิญญาณบริสุทธิ์ทีนี้จินิมิตรูปมวยเดียยังอ่อยยลปรบอ่องมินเพียงตู้ช่างถ้าเป็นหน้าพระองค์พระเยซูยืนตลอดมาวิ่งโดยจีจำนวนโนเอจังอามันยังมันท่าเออบางยังเมื่อขนมเปรี้ยกุ้งปีจองเออยังยูชบานุยังนั่งท่าพระองค์เป็นเจ็ดสตรีอิสราเอลรวมเหมือนเป็นพระองค์สับขมายที่ขมายนั่นแหละตอนการล้างที่ปิดาโมขมายยังการล้างจำนวนโนเอที่ให้เหมือนการโนเอเปลี่ยนที่รอบโรยปอนชนามเทียบเหมือนเป็นขมายปีโปรโกนเอเหมือนมันใบเห็นไหมอาซีชมวยเนี่ยในรถตะการอาซีแซมแซมประกาศแซมโอเคโยนเล็บบางปนให้โดยใช้ขมายังอัตตอนมินตีในคลาสถ้าให้ได้คำอัตมินปองยี่ปีขมายนุ่งไปกุมปีจ้ะโอเคอัตตอนมินตีเห็นไหมจังมาไทยยังจีปูโนเอให้นุ่งปูโนเอมินปูเยอะได้มินวิญญาณบ่อยเยอะได้โอเคហើយដូច្នេះពូជានឹងពូជព្រះនៅលីឡំគ្នានៅបច្ចុប្បន្ននេះហើយដូច្នេះពេលខ្លះពេលកូនឯងអធិដ្ឋានដូចគេគេអត់ជាសោះប្រហែលជាពូជាប៉ាប៉ាក៏និយាយចឹងទេអីមែនប៉ាប៉ាដោយសារគេខ្វះសេចក្តីជំនឿដោយសារជួនកាលគេពូជាមែនគេមានឈាមជ័រជាយៈប៉ុន្តែយើងអត់ដឹងយើងអាចកាត់នៅសុខខ្មែរសុខខ្មែរមានព្រៃនីយៈទេមានឃើញគេធ្លាប់ឲ្យខ្មែរយើងនិយាយយៈលិចយៈកាត់អូខេវាមានមានហើយយៈនៅជុំវិញផែនដីបងប្អូនណាមិនមែននៅតែស្រុកខ្មែរទេគេរកឃើញឆ្អឹងដែរគេរកឃើញឆ្អឹងដែរនៅអាមេរិកមានយៈដែរណាហ្នឹងហើយនៅអាមេរិកមានយៈហ្នឹងឯង National Geography គេថតបានចឹងអត់ហើយយៈដែលគេបាញ់បានថ្មីថ្មីនេះប្រហែលជាខ្ទង់ប្រមាណឆ្នាំនេះទេនៅប៉ាគីស្ថាននៅប៉ាគីស្ថានហ្នឹងឯងនៅប្រុងភ្នំហើយពេលហ្នឹងមានតាហ៊ានប្រហែលជា10នាក់12នាក់ទេគេដើរទៅគេឃើញឆ្អឹងមនុស្សហើយមានសាក់សពអញ្ចឹងណាហើយធំក្លិនអាក្រក់មែនទែនហើយពេលនោះគេអត់ដឹងថាយ៉ាងម៉េចទេគេដើរដើរហើយបើដូចជាថាប្រហែលជាត្រូវចូលអង្គប៊ូស្កាតរបស់គេមានថាចូលតែកបកគេហើយព្រោះឃើញសាក់សពឃើញអាវឃើញទេដូចហើយបើដូចជាមានគេកាប់សម្លាប់គ្នាហ្នឹងអញ្ចឹងណាបើចូលទៅចាប់ដើមប្រុងប្រយ័ត្នហើយចាប់ដើមក្លិនស្អុយក្លិនហ្នឹងគឺក្លិនយៈហ្នឹងឯងអូខេហើយយៈហ្នឹងវាស៊ីសាច់ហើយវាស្អុយហើយខ្លួនវាមិនដែរមួយទឹកអីទេដល់អញ្ចឹងទៅពូជយៈហ្នឹងគឺពូជស្អុយដល់តាហៀនហ្នឹងគេមកទៅរូងមួយហ្នឹងគឺយៈហ្នឹងហ្នឹងយៈហ្នឹងវាចេញមកហើយសម្រាប់បានតាហៀនអាមេរិកាំង2នាក់វាយករំពេងវាចាក់ដោតដូចដោតកែបចឹងអូខេតាមពិតយៈហ្នឹងមិនធំប្រហែលទេប៉ុន្តែវាអាចចាក់មនុស្សដោតលើកដៃមួយបានមានន័យថាកម្លាំងខ្លាំងប្រហែលជា4 5ម៉ែត្រទេអូខេឯកសារមានអរគុណបងអាមេរិកកាំងក៏ដឹងឮទូទស្សន៍ក៏គេថតមិនមែនជារឿងអាចកម្បាំងទេនឹងពូជយៈដែលនៅសេសសល់ដែលគេថតបានហើយអាមេរិកកាំងដឹងឮហើយផ្សាយហើយទីហ៊ានដែលគេជួបនឹងក៏គេបានសម្ភាសដែរហើយគេសម្លាប់គេបាញ់នឹងមុខហើយមីកំងដងគេហ្នឹងថាបាញ់មុខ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 ហើយក៏គេបាញ់នឹងមុខអូខេហើយក៏ស្លាប់ទៅពេលណាស្លាប់គេចងធៀប
ហើយគេយកកន្ទុំរួយលើកទៅលើកហើយគេដាក់ក្នុងកប៉ាល់ហោះធំរបស់គេសម្រាប់ទីហានហ្នឹងគេដឹកមកសហរដ្ឋអាមេរិកហើយមកដល់សហរដ្ឋអាមេរិកគេបិទមាត់ជិតស្ងាត់ជ្រៀតពីហ្នឹងមកអូខេតែប៉ុណ្្នឹងឯងនៅសហរដ្ឋអាមេរិកក៏គេរកឃើញដាវរំពេងនៅក្នុងទឹកក៏គេរកឃើញកបិតធំធំពិភពលោកទាំងមូលគឺមានពូជយ៉ាងដោយសារអីដោយសារទឹកជន់ព្រះអង្គកំចាត់ចោលហ្នឹងឯងអូខេហើយដូច្នេះបើសិនយើងអានព្រះគម្ពីរបើយើងមើលឃើញការសង្គ្រាមដែលព្រះអង្គព្រះយេហូវ៉ាបានអនុញ្ញាតឲ្យយើងធ្វើសង្គ្រាមគឺទៅច្បាំងជាមួយពូជដែលអត់បរិសុទ្ធគឺជាពូជយ៉ាងហ្នឹងឯងហើយអរគុណព្រះអង្គយល់មែនធ្លាប់ឮថាយ៉ាងមែនមែនហ្នឹងរឿងចាស់ចាស់ថាអង្គវត្តយើងធ្វើមកមនុស្សដូចយ៉ាងមែនមែនហ្នឹងយើងអត់ដឹងទេហ្នឹងគេថាមនុស្សធំធំគឺជាពូជយ៉ាងអញ្ចឹងហើយយើងអត់ចង់ជឿជាក់ក្នុងផ្នែករឿងគេទេពួកពូយើងដឹងថាពូជយ៉ាងមានមែននៅជំនាន់ហ្នឹងហើយពូជយ៉ាងវាស៊ីទាំងអស់ណាវាស៊ីទាំងសត្វទូចរហូតដល់សត្វធំរហូតដល់ត្រីអស់ពីត្រីស៊ីមនុស្សអស់ពីស៊ីមនុស្សស៊ីគ្នាវាចឹងថាអំពើនេះគឺបាបមែនតើចឹងរងទុកទុកតែនោះអេមួយទេប៉ុន្តែព្រះអង្គសម្រាប់តែសាច់ឈាមនេះឃើញទេពូជយកនៅតែមានរហូតដល់ថ្ងៃនេះហើយបើយើងមើលតាម Facebook YouTube ឃើញមនុស្សដែលគេថតដាក់មហូបពេញតុកហ្នឹងអូខេហើយមនុស្សស្គមប៉ុណ្ណឹងទៅពូជយកឬក៏មានវិញ្ញាណយកហើយមួយទៀតអឺ2ឆ្នាំមុនអឺប៉ាបានចូលរួមមួយតូបិនមានមនុស្សស្រីម្នាក់ទូចទេប៉ុន្តែមនុស្សប្រុស3នាក់ចាប់អត់ឈ្នះទេមែនទូចប៉ុនកូនដែរអត់ទេប៉ាមិនប៉ុណ្្នឹងតែទុំចឹងបន្តិចអរគុណរងប៉ាទូចជាងកូនដែរប៉ុន្តែបានឃើញទេឃើញតែវាក្នុងពីសិនហ្នឹងហ្នឹងហ្នឹងឯងហើយពេលណារកនឹងវាចេញវាថាវាជាយក្សឬក៏វាអត់និយាយឬប៉ុនប៉ាមើលឃើញថានេះជាពូជយក្សនេះជាវិញ្ញាណរបស់យក្សវីដេអូដូចនៅឯងប៉ាដូចថតបានគាត់ក្មេងមានក្មេងគាត់ជាមនុស្សស្រីស្គមប៉ុន្តែមនុស្សប្រុស3នាក់ចាប់អត់ឈ្នះទេពេលអរៈវាប្រកាច់ហ្នឹងពេលវិញ្ញាណជាក់ហ្នឹងវិញ្ញាណគេហៅវិញ្ញាណលបងធំមួយគេហៅឡំ4ភាសាបារាំងឡំ4ឃើញទេឡំ4ហ្នឹងហើយមនុស្សខ្លាំងប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាពេលណាយើងចង់យកជ័យជំនះយើងត្រូវយកជ័យជំនះលើមនុស្សខ្លាំងសិនមានថាលើវិញ្ញាណសិនអរគុណព្រះអង្គហើយរាល់ថ្ងៃនេះបើយើងមើល Facebook មនុស្សដែលគេបង្អួតរឿងមហូបហ្នឹងណាមានវិញ្ញាណយ៉ាងគេគេញ៉ាំចានធំធំហ្នឹងហើយហ្នឹងហើយប៉ណ្ណឹងគ្នាអីហ្នឹងហ្នឹងប៉ណ្ណឹងគ្នាហ្នឹងហើយសត្វតែវិញ្ញាណយ៉ាងអីព្រោះយ៉ាងវាឥទ្ធិពលទីមួយគឺរឿងស៊ីហើយស៊ីមិនដែលចេះធាត់ស៊ីវាអត់ដែលចេះឆ្អែតចឹងលមុនដូចគេពីគេប៉ណ្ណឹងពីញ៉ាំហត់ដកអីច្រើនហ្នឹងគូយ៉ាងដូចតែគ្នាហ្នឹងហើយញ៉ាំបានច្រើនហ្នឹងហើយហ្នឹងហើយ2 50ហ្នឹងហើយយើង1 2ហ្នឹងអូខេហ្នឹងហើយជាវិញ្ញាណយ៉ាងអូខេហើយគេធ្វើដល់ដឹងខ្លួនទេយើងទទួលស្គាល់អូខេហើយគេបង្អួតរឿងមហូបមនុស្សនឹងទូចទេហើយបកងប្រគាមឹកយើងដឹងថាគេញ៉ាំមិនអស់ទេប៉ុន្តែជារូបភាពមួយដែលបង្ហាញថាវិញ្ញាណយកនៅជាមួយយើងអូខេអ្នករៀនក្បាច់គុណគេយើងនេះនឹងវិជិតហ៎តែមួយគេនោះអីមនុស្សលើផែនដីទេអត់នៅលើផែនដីអូខេអូខេអរគុណប្រងព្រោះនៅផែនដីរបស់អនហ្នឹងអូខេហ្នឹងហើយទេទេហ្នឹងហើយនៅលើផែនដីជាមួយយើងអរគុណតែពេលវិញ្ញាណយកហ្នឹងនៅក្នុងខ្លួនគេតើគេជាមនុស្សយើងធម្មតាឬជាពូជអត់ទេពូជគឺមានឈាមជ័រយកពូជទៅហើយនៅតែវិញ្ញាណនៅតែវិញ្ញាណទេហេតុអីទៅហើយលោកអេលោកអេបានសម្លាប់ប៉ុន្តែនៅតែវិញ្ញាណទេអូខេចឹងមានចាប់តែមិនបាយទៅឋានមួយទៀតនៅក្នុងមកទូមាននៅប៉ុន្តែវិញ្ញាណហ្នឹងវាចឹងមកថាឥឡូវប៉ាប៉ាប្រាប់ហេតុអីមនុស្សស្រីគាត់ទទួលក្បាលដោយសារគេខ្លាចវិញ្ញាណហ្នឹងមកទៀតចឹងបន្តគេជឿថាដូចឥឡូវដូចគោលយ៉ាងមិនមានគោលយ៉ាងមិនពូជយ៉ាងអូខេចឹងមិនរងថ្ងៃនេះស្រីស្រីគាត់ទទួលក្បាលដោយសារអីខ្លាចអាហ្នឹងមកដេកជាមួយហើយកាត់ពូជយ៉ាងទៀតគាត់នេះស្ដាប់តនេះវិញ្ញាណមកដូចជាមួយហ្នឹងហើយអាហ្នឹងចិត្តចាចិត្តចា No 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 មនុស្សមនុស្សផែនដីទាំងអស់អាទេវតាអាចមកដូចជាមួយគ្រប់គ្នាវិញ្ញាណអត់មានជំនឿទេវិញ្ញាណទេវតាដូចជំនន់អត់ទាំងអូខេចាំផ្លិតណាអូខេព្រះអង្គសម្រាប់សាច់ឈាមនៅពេលណូអេម្នាក់រស់បានតែកូន3ទេហើយប៉ាប៉ាថាម៉េចថាក្នុងកូន3ហ្នឹងមានវិញ្ញាណរបស់យក្សនៅជាមួយនោះអេមិនចឹងហ៎ហើយពូជនឹងមិនតមកដល់ថ្ងៃនេះមិនចឹងហ៎រឿងនឹងគឺចឹងដែរហើយនៅក្នុងពីលោកបាក់ព្រះអង្គមានព្រះថានៅពេលមនុស្សច្រើននៅលើផែនដីវិញ្ញាណអានទេវតា200ក្បាលហ្នឹងបានឃើញហើយដូច្នេះស្រីស្រីសម័យឥឡូវនេះជនជាតិចាមជនជាតិជីវិតគេអីទៅទូដើម្បីកុំឲ្យឃើញសក់ព្រោះសក់មានមន្តគម
ទេវតាឃើញសក់ឃើញស្រស់ស្អាតអញ្ចឹងបងរងថ្ងៃនេះមនុស្សស្រីគេហ្នឹងហើយបងខ្ញុំសួរទៅទៅជនជាតិចាមឯងជនជាតិជីវិតក៏គេជីវិតឯងចាមបងប្អូនគ្នាអាស៊ីចឹងមកពីអាស៊ីអត់ដឹងរឿងដល់ប៉ាប៉ាសួរថាដឹងរឿងរយៈមកពីណាអត់ឡានបងចង់សួរថាអញ្ជាទទួលក្បាលហ្នឹងបានតែជនជាតិចាមហើយនឹងជួយហើយយើងនឹងអត់ចាំបាច់ទទួលទេអរេថ្ងៃខំថែសក់សឹងអីឲ្យគេទេវតាឃើញអញ្ចឹងមិនបងមានព្រះបន្ទូលថាកុំក្រៃលោវិមានវិញ្ញាណនឹងមកព្រះអង្គមានព្រះបន្ទូលថាម៉េចឲ្យមនុស្សស្រីគ្របសក់ពេលណាអត្ថាធិប្បាយមូលហេតុអីពីព្រោះព្រះអង្គទ្រង់ជ្រាបមកពីខ្មែរយើងអត់ដឹងឃើញហើយយើងសម្លឹងធ្វើទៅហេតុអីចាមហើយជនជាតិឥដាគាត់ពាក់មូលហេតុអីព្រោះកុំអោយអនុវិឃើញពីព្រោះប្រពៃនេះគេដឹងថារបស់ហ្នឹងទៀងតាក់ទៀងហើយមានមន្តគមតាក់ទាំងយប់ទាំងថ្ងៃឬមួយពេលអត់ទេនៅក្នុងផ្ទះអត់ទេពីព្រោះនៅក្នុងផ្ទះដោះបានប៉ុន្តែចេញក្រៅហើយអាវិញ្ញាណទេវតាហ្នឹងវាឃើញអីវាឃើញមនុស្សស្ត្រីហ្នឹងវាចេញមួយបើសិនជាវិញ្ញាណមិនចាំបាច់នៅក្នុងនៅក្រៅវាឃើញបានរហូតតែវាឃើញបានអុយប៉ុន្តែទេមកពីព្រោះទេវតាអូខេអាឡូដាវីតដាវីតឃើញស្រីស្អាតតើស្រីស្អាតនៅក្នុងផ្ទះឬក៏នៅក្រៅផ្ទះនៅក្រៅមួយទឹកនៅក្រៅមួយទឹកហើយនោះស្រីស្អាតនៅពេលមួយទឹកហ្នឹងឯងហើយដូច្នេះទេវតាចាប់អារម្មណ៍នៅពេលហ្នឹងអូខេចង់និយាយថាវិញ្ញាណជាវិញ្ញាណនៅគ្រប់កន្លែងអាមែនហើយដល់ពេលជួបហើយចាំបាច់មើលខាងក្រៅហើយអីប្រមើលនៅក្នុងផ្ទះទៅអាហានៅក្នុងផ្ទះក៏មានវិញ្ញាណនៅចូលបានដូចគ្នាចូលបានមើលឃើញមើលឃើញដូចគ្នាហើយគេក៏ទទួលនៅតែកាន់ខ្លាំងតែមិនច្បាប់ថាពេលមនុស្សស្រីនៅលីវហើយមនុស្សស្រីមានប្តីឲ្យយើងបង្ហាញទីសម្គាល់ដោយមានជំនាញដោយមានចិត្តទេវតាមិនតរោស្រីមិនម៉ាយទេវារោក្រមុំអូខេហើយពេលណាយើងមានជំនាញឬមានកបិលគេថាអូមនុស្សស្រីហ្នឹងមានគូហើយហើយដូចហ្នឹងអានឹងវាអត់មកទេហើយខ្លួនឯងនិយាយនេះហើយបើដូចជាឲ្យតែមនុស្សស្រីវាចូលទាំងអស់មិនទេវារោស្រីក្រមុំខ្ញុំយល់ហើយបន្តែចង់និយាយថាហេតុអីគេទទួលក្បាលតែនៅខាងក្រៅហេតុអីនៅខាងក្នុងគេមិនចាំបាច់ទទួលព្រោះគេឲ្យប្តីគេមើលនៅខាងក្រៅគេទទួលព្រោះមិនបង្ហាញថាគេមានប្តីហើយអត់យល់ហើយអ្នកចឹងអ្នកចាំនៅចិត្តទៅមានប្តីហើយមិននៅទទួលប្រពៃនេះគេមិនប្រកាសព្រះកម្ពីមិនមិនថាតស្រីអត់ណានោះអូខេស្ដាប់ឡងទៀតស្ដាប់ឡងទៀតអូខេវិញ្ញាណរបស់ទេវតាស្វែងរកមនុស្សនៅលីវស្នាបានអត់ប៉ុណ្ណឹងអូខេច្បាប់ព្រះគម្ពីរពីដើមឡើយព្រះអង្គឲ្យមនុស្សស្រីទទួលក្បាលទោះបីជាក្រមុំឬក៏មេម៉ាយឬក៏អីក៏ដោយឲ្យតែនេះទទួលក្បាលនៅក្នុងផ្ទះអត់ចាំបាច់ទេពីព្រោះមានប្តីនៅចិត្តអត់ចាំបាច់លាក់បាំងជាមួយនឹងប្តីទេចាំក្រមុំក្រមុំដូចគ្នាពេលដល់អាយុពេញវ័យគេឲ្យទទួលឯងពេលក្រោមអាយុនិយាយទៅពេលមុនក្រមុំណាវិញសួរថាក្រមុំនៅក្នុងផ្ទះនៅក្នុងផ្ទះអត់ទេបាទបាទតែលក្ខណៈបកទៅវិញថាតែចុះវិញ្ញាណហ្នឹងមាននៅគ្រប់កន្លែងបានទាំងអស់មិនចាំហ៎វិញថានៅក្នុងផ្ទះក៏វាអាចឃើញស្រីហ្នឹងអត់មានទទួលក្បាលដូចគ្នាហ្នឹងអូខេអូខេមកពីខ្លួនឯងអត់យល់ថាទេវតាដែលចុះមកនោះវាយល់លក្ខណៈជាបាច់ឈាមមកពីខ្លួនឯងយល់ឃើញថាវិញ្ញាណទេវតាមកដេកក្នុងការយកសពមកពីខ្លួនឯងអត់យល់ឃើញថាទេវតាវាយល់លក្ខណៈជាសាច់ឈាមវាដើរមកថាអូនណាអូនឯងស្អាតណាស់បងស្រឡាញ់អូនមកពីខ្លួនឯងមើលឃើញវិញ្ញាណពីពួកប៉ាប៉ាប្រាប់ហើយទេវតា200ក្បាលហ្នឹងវាមានអភ័យឯកសិទ្ធប្រែក្រឡាធ្វើជាមនុស្សដូចទេវតាពីរនាក់ដែលមកជួបអាប់រ៉ាហាំនិយាយជាមួយហើយសារាយវាចូលខ្ញុំមើលវាអូខេហ្នឹងហើយអត់ទេទេវតាហ្នឹងវាប្រែកលាធ្វើជាមនុស្សជាតិអូខេវាអត់ប្រើអំណាចវិញ្ញាណមកដេកក្នុងការយល់សពទេខ្លួនឯងយកច្រឡំហើយអូខេមកពីខ្ញុំគូបាញ់ខ្ញុំគាត់ថាហ្នឹងហើយបងជាវិញ្ញាណមកពីខ្លួនឯងយកឃើញថាទេវតាជាវិញ្ញាណតែអញ្ចឹងទៅដេកក្នុងការយល់សពដោយប៉ាប៉ាបង្រៀនអ្វីដែលការយល់សពមិនមែនអញ្ចឹងទេទេវតាអស់ហ្នឹងមានអំណាចអញ្ចឹងមិនមែនទេវតាទាំងអស់ទេមែនទេចឹងថាសម័យលើដូច LJ ការយល់សពស្អីហ្នឹងវាថាថាដេកមួយប្រុសអីអានឹងក្នុងការយល់សពអានឹងវិញ្ញាណរបស់អរៈអានឹងរបស់អរៈទេនឹងវិញ្ញាណរបស់អរៈដែលប៉ាប៉ានិយាយនេះគឺទេវតានេះឋានសួគ៌ចាញ់មុនគមដែលនៅលើសក់ដែល Lucifer ដាក់មនុស្សស្រីវាចោះមកវាកលៃទៅជារូបភាពសាច់ឈាមដែលអាចញ៉ាំបាយបានដែលអាចធ្វើអីបានដូចអាប់រ៉ាហាំដូចជា
ចំនួនដោយអាប្រាំអញ្ចឹងហើយពេលរឿងកូមូរីហើយនឹងរឿងសារ៉ាហ្នឹងទេវតាហ្នឹងខ្ល้ายជាមនុស្សហ្នឹងហើយមានពីរមិនមកជាវិញ្ញាណណាមកជាសាច់ឈាមតាព្រោះមកនិយាយប្រាប់ឲ្យថាហ្នឹងហើយគាត់កំតិចនៅកូមូរីហ្នឹងកូមូរ៉ាទីក្រុងកូមូរ៉ាសូដុំហើយនឹងកូមូរ៉ាសូដុំអត់ទេហើយខ្លួនឯងនិយាយបើសិនជាទេវតាចុះមកហើយមនុស្សស្រីកំមុំនៅក្នុងផ្ទះហើយដេកជាមួយមិនកើតបើជាសាច់ឈាមបើសាច់ឈាមដូចគ្នាវាយគ្នាបានបញ្ហាចេះទេទេវតានឹងចុះមកមនុស្សស្រីនៅខាងក្រៅហើយមនុស្សស្រីកំពុងមួយទឹកឬក៏យ៉ាងម៉េចគេមកចាយទៅហើយមន្តគមហើយមនុស្សស្រីពេលណាត្រូវមន្តគមរៈវាអៀនទៅដែរហុចដៃទៀតដែរនិយាយចេះចុះអញ្ចឹងបើរាល់ថ្ងៃនេះគេរក្សាប្រពៃនេះហ្នឹងមិនដោយសារយើងពាក់ស្បៃទេវតាញ៉ែយើងកើតទេមិនចង់និយាយអញ្ចឹងព្រោះបើទេវតាចុះមកយើងពាក់ស្បៃក៏ដោយពាក់ក៏ដោយមានន័យថាគេសប្តាហ៍ថ្ងៃគេនៅជឿថានៅមានរឿងអញ្ចឹងកើតឡើងទៀតនៅមានដល់សប្តាហ៍ថ្ងៃមែនពីព្រោះមានទេវតា200ក្បាលជាគំរូហើយគេនៅតែមានពួកគេខ្លាចអរៈដាក់មន្តគមនៅលើសក់គេឃើញទេច្បាស់នៅឬក៏នៅមានភាពសង្ស័យមកពីកន្លែងយកឃើញតែដេកក្នុងវិញ្ញាណហើយបើវិញ្ញាណក៏ឯណាក៏វានៅដែរអូខេមែនទេទេវតានឹងយកលក្ខណៈជាសាច់ឈាមមានតែវិញ្ញាណអរៈទេដែលវាដេកជាមួយក្នុងកាយសត្វអូខេទេវតានៃព្រះទាល់តែប្រែក្រឡាធ្វើជាមនុស្សបានអាចយកមនុស្សស្រីរួមដំណេកបានអានោះទេវតាក៏ព្រះវិញដែលពុយៈណាហ្នឹងហើយពុយៈហ្នឹងគឺកូនរបស់ទេវតានៃព្រះដេកជាមួយមនុស្សស្រីនៅលើផែនដីហើយដែលកើតមកកើតពុយៈបើអាយុសត្វអាហ្នឹងអរៈវិញត្រូវហើយហ្នឹងហើយមន្តទេវតានៃព្រះមិនដែលមកដេកជាមួយមនុស្សក្នុងកាយសពទេអូខេអូខេច្បាស់នៅទីក្លាអូខេហើយដូច្នេះមិនមានពូជយៈនៅលើផែនដីហ្នឹងអរគុណប្រងហើយយៈដែលចាប់បានហើយយើងមើលហើយ Goliath ក៏ជាពូជយៈនៅប៉ាគីស្ថានបងប្អូន Goliath បងប្អូន Goliath 5នាក់ទៀតណាដែលអត់បានសរសេរប៉ុន្តែយើងដឹងហើយ David រើសថ្ម5គប់តែ1មានថាអា4ទៀតទុកអាធំធំហ្នឹងឯងប៉ុន្តែអានេះជាអាកំបាំងនៃព្រះគម្ពីរទេអូខេហេតុអីដាវីតរើសដុំថ្ម5ហើយគប់តែ1ពីព្រោះដាវីតដឹងថាគោលយ៉ាត់មានអាយៈ4ទៀតនៅពីក្រោយខ្នងប៉ុន្តែសាច់រឿងនិយាយតែ1ទេហើយអ្នកខ្លះក៏គេរកឃើញក្បាលយ៉ាក់មានដុំថ្មជុំក្នុងហ្នឹងដែរប៉ាប៉ាធ្លាប់ឃើញដែរអូខេប៉ុន្តែប៉ាប៉ាមិនអាចសន្មតថាជាគោលយ៉ាត់ទេអរគុណប្រងហើយគោលយ៉ាត់បើនិយាយរឿងមាសធំប្រហែលជា3ម៉ែត្រតិចតួចទេមិនមែនជាធំអស្ចារ្យណាស់ណាដូច300ហត្ថចុងថ្នោតនោះទេព្រោះពូយ៉ាក់មានគ្រប់ស្ថាប័នទាំងអស់អូខេមានយ៉ាក់ស្មើនឹងមនុស្សហើយស្មើនឹងចុងថ្នោតមានថាវាមានគ្រប់ស្ថាប័នដូចគ្រប់ពូជគ្រប់ complex វា200សាសឬក៏200ជាតិឬក៏យ៉ាងម៉េចយើងអាចនិយាយទៅហើយអាធំជាងគេគឺ300ហាក់គូដេ300គូដេគឺ300ជាប៉ុណ្ណេះ300ហាក់មានថាវាស់ទៅអរគុណបងហើយដូច្នេះហើយយើងបច្ចុប្បន្ននេះយើងបានសង្គ្រោះដោយសាសព្រះគុណដោយសាសព្រះយេស៊ូវគ្រីស្ទបានរាប់យើងដោយសេចក្តីជំនឿហើយបើយើងអានព្រះគម្ពីរហើយយើងអត់យល់ព្រះគម្ពីរហេណុកចឹងមិនប៉ះចែកចាយព្រះគម្ពីរហេណុកដើម្បីឲ្យខ្លួនឯងទទួលយកបានអ្វីដែលបានកើតឡើងក្នុងព្រះគម្ពីរសញ្ញាចាស់តែមិនចឹងទេយើងអត់យល់ទេហេតុអីព្រះអង្គដាច់មេត្តាម្លេះឲ្យណាឲ្យលោកយូស្វេទៅយករឹបអូសទីក្រុងយេរីកូព្រះអង្គមិនស្រឡាញ់មនុស្សហេតុអីព្រះអង្គស្រឡាញ់មនុស្សលោកអៀងចឹងហើយគេនៅសុកសឹកឲ្យលោកយូស្វេទៅរឹបអូសមានដែលសួរនោមអីចឹងព្រះអង្គបង្កើតមនុស្សឡើងអត់ស្មើភាពគ្នាអាយុតិធនណាអញ្ចឹងព្រះអង្គកាន់ជើងលោកយូស្វេចុះអាអ្នកទីក្រុងប្រមាណលានអ្នកឬក៏100,000សុខចិត្តឲ្យស្លាប់សុខចិត្តឲ្យស្លាប់ហើយអីព្រះអង្គឲ្យលោកយូស្វេនោះជាហោរាណាដើរទៅ7ជុំទៅដួលហើយទៅបាបគេទៅអីឃើញទេឥឡូវពេលណាយើងយល់ព្រះគម្ពីរហ្នឹងយើងអាចយល់ការងារដែលកើតឡើងក្នុងព្រះគម្ពីរសញ្ញាចាស់យ៉ាងស្រួលហើយបកស្រាយយ៉ាងស្រួលបើមិនអញ្ចឹងទេគាត់ណៃសាកសួរគ្រូគង្វាលទៅថាលោកគ្រូខ្ញុំសូមសួរមួយហេតុអីព្រះអង្គអនុញ្ញាតឲ្យជនជាតិអ៊ីស្រាអែលទៅរឹបអូសទឹកដីហ្នឹងសួរគាត់តែប៉ុណ្្នឹងទៅមូលហេតុអីបានជាលោកយូស្វេទៅកាន់កាប់ទីក្រុងយេរីកូអាប់រ៉ាហាំទៅទឹកដីសន្យាហេតុអីទៅត្រូវច្បាំងជាមួយប្រទេសសេរីហេតុអីត្រូវច្បាំងជាមួយប្រទេសអេស៊ីបហើយប្រទេសអេស៊ីបព្រះគេច្រើនណាស់ហើយសត្វពុជរៈនោះហ្នឹងហើយមកពីរ៉ាមីតមួយថ្មគេមើលហើយសួរថាមនុស្សប្រមាណ
ពាន់អ្នកដែលស្លាប់ហើយអ្នកណាទៅលើករបស់ហ្នឹងរាល់ថ្ងៃនេះក៏មានភាពសង្ស័យដែរឃើញទេចឹងឃើញទេឃើញទេចឹងបានថាពុយយៈគឺមានហើយខ្មែរយើងលើតយៈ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 យើងអត់ដឹងប្រវត្តិមកពីណាហើយព្រះគម្ពីរបានប្រាប់យើងហើយប៉ុន្តែមនុស្សយើងអត់បានអានព្រះគម្ពីរអ្នកខ្លះថាមិនយៈហ្នឹងមិននេះទេគឺមនុស្សធំធំទេណាឃើញទេឥឡូវសង្ឃឹមតែច្បាស់ហើយហើយដូច្នេះហើយអរគុណព្រះអង្គមេរៀនថ្ងៃនេះមិនមែនជាមេរៀនជាការរំលឹកទេព្រោះកូនប៉ាទាំងអស់ប្រហែលយល់សាច់រឿងនឹងច្បាស់ហើយហើយអាចទៅនិយាយប្រាប់គេបានហើយហើយពេលណាយើងអានម្ដងទៀតតាំងពីលោកបាត់មករហូតយើងដឹងថាហេតុអីមានសង្គ្រាមព្រោះព្រះអង្គអនុញ្ញាតហេតុអីព្រះអង្គអនុញ្ញាតព្រោះអង្គចង់ព្រះអង្គចង់កំទេចពូជយៈហ្នឹងហើយមានរហូតដល់យើងរាល់ថ្ងៃនេះពូជហ្នឹងអូខេហើយទីសម្គាល់មួយទៀតយើងអាចចាំបានម្រាមដៃម្រាមជើង6អូខេហ្នឹងហើយ6ខាងកោមក៏6ហ្នឹងក៏ជាហ្នឹងឈាមយៈហើយឈាមជាប់យៈហ្មងអូខេហើយអ្នករៀនក្បាច់គុណក៏មានកម្លាំងចេញមកពីណាគឺអំណាចយៈដែរអូខេដែលគេដាល់ណាដូចឈិនឡុងលីសឡុងអីហ្នឹងគេប្រើអំណាចយៈហើយមន្តគមដែលគេសាក់គេចានៅលើដៃដាល់មកដៃងាប់គឺជាមន្តគមរបស់យៈអូខេអ្នកលេងប្រដាល់គេដឹងហើយគេចាតាមអសរគេដាល់តាមដៃគេសុបវាយទៅដួលងាប់អូខេគេសូតហើយគេផ្លុំហើយគេដាល់ពេលហ្នឹងដាក់តាមដៃទីងាប់មានន័យថាជាមន្តគមរបស់យៈអូខេអ្នកណាដែលបង្កើតមន្តគមអូខេអរៈដឹងហើយក៏ឈ្មោះភ្លេចហើយភ្លេចហើយអូខេអ្នកណាដែលប្រសាទមន្តគមគឺភ្លេចដែរអូខេបងទៀនធោះអូខេអញ្ចឹងមកថាដែលខ្មែរយើងចេះមន្តគមចេះពីណាដែលខ្មែរយើងមាននគរវត្តមានប្រាសាទចេះអីអូខេគឺពូជាអ្នកបង្កើតមន្តគមបាលីឃើញទេដល់យ៉ាងទៅខ្មែរយើងបកកែខាងហ្នឹងដោយសារគេចាចរិតហើយមានអង្គមជាប់អញ្ចឹងព្រះអង្គមានព្រះសិទ្ធិកុំឲ្យមានសាក់ដោយសារព្រះអង្គជ្រាបថាអាហ្នឹងជាមន្តអង្គមរបស់ខាងសត្រូវឃើញទេអញ្ចឹងមកថាបើយើងអត់យល់ព្រះគម្ពីរហ្នឹងបើយើងអត់យល់ពូជាយើងអត់ស៊ីជម្រៅនៃព្រះបន្ទូលទេឲ្យយើងអត់ដឹងថាឯងព្រះអង្គកំទេចជនជាតិនេះចោលសាសនេះចោលទាំងកូនទូចទាំងកូនងាហើយព្រះអង្គជាទូសេចក្តីស្រឡាញ់ហេតុអីកូនទូចមួយក៏ព្រះអង្គឲ្យសម្លាប់ដែរហើយព្រះអង្គថាកុំយករបស់នឹងមកទីក្រុងនេះហើយមានគេយកមកងាប់ទាំងអស់ព្រះអង្គថាឲ្យដុតចោលសូម្បីមាសប្រាក់ថាអីក៏ដោយព្រះអង្គដុតចោលព្រោះអីតែយកមកមានវិញ្ញាណមកជាមួយមានសំណួរមួយខ្ញុំជឿថាបងប្អូនឆ្ងល់ដែរថាជនជាតិរីសណាសេចក្តីមកពីរឿងសង្គ្រាមនាគាដូចយ៉ាងគេណាបានបាយជនជាតិយេសនៅមកដល់កាណាដាដល់ប្រទេសញូហ្សេឡង់ដល់មែនទេតាំងពីកពីសញ្ញាចាស់ម្ល៉េះមានការទុះទាយហើយយើងដឹងហើយពួកយេសនឹងមិនមែននៅតែអ៊ីស្រាអែលទេជំនាន់នឹងពីព្រោះបើយើងមើលព្រះគម្ពីរកិច្ចការឃើញទេពេលណាអាកនេះសាពតពេលណាសាវៈពលហើយបានអាបាសដើរទៅអធិបាយទៅរោជនជាតិយូដាជនជាតិយូដានឹងចាប់ដើមចេញបាត់ហើយបាយតាំងពីជំនាន់បាប៊ីឡូនបាយតាំងពីនឹងមកចេញចាប់ដើមចេញនៅហ្វីលីពីនក៏មានជនជាតិយ្វីបកូរ៉េជប៉ុនក៏មានជនជាតិយ្វីបអត់តែខ្មែរទេហើយអាមេរិកកាណាដាក៏មានច្រើនហើយគឺព្រះអង្គបានទូទាយហើយប៉ុន្តែបើសិនជាចង់ឲ្យព្រះអង្គយាងឆាប់មកវិញឲ្យពួកគេនឹងឆាប់ត្រឡប់ទៅទឹកដីសន្យាវិញទៅហើយកសាងព្រះវិហាររបស់ព្រះអង្គទី3ទៅពេលហ្នឹងព្រះអង្គយាងឆាប់យាងមកវិញអូខេមានតែថាគេចេះប្រទេសគេសម្រាប់រត់ទៅពួកគេត្រូវទំនាយទៅបណ្ដាសាពួកគេត្រូវបណ្ដាសាហើយពួកគេតិចហើយនៅជំនាន់អ៊ីក្លែដែលពួកគេសម្លាប់ប៉ុន្តែសម្លាប់មិនអស់ដោយសារអីព្រោះព្រះអង្គមើលថែរក្សាព្រះអង្គមិនឲ្យឈ្ងប់អស់ទេចិត្តងប់អស់ណាពួកគេណាហើយពួកអ្នកណាដែលមហាសទ្ធិជាងគេនៅបច្ចុប្បន្ននេះនៅលើផែនដីអាវុនសទ្ធិអាវុនមិនទាន់ពូជវិសទេព្រោះពូជវិសអ្នកមានជាងគេព្រោះព្រះអង្គប្រទានពរឲ្យគេអាមែនអូខេបបាក់ធ្វើការឲ្យជីវិតបបាក់ហ្នឹងអូខេអរគុណព្រះអង្គចឹងព្រះអង្គទានពរមានសំណួរអីទៀតអត់អស់ហើយអស់ហើយមានអីឆ្ងល់ទៀតទេមានថែមទេអូខេចឹងព្រះអង្គទានពរទាំងអស់គ្នាក្នុងមានអូខេមានបងប្អូនពីដើមទីហ្នឹងបបាក់បាននិយាយឈឺកន្លែងនេះអូខេហើយបន្តមកព្រះអង្គព្យាបាលឥឡូវជីហើយអ្នកដែលមើលប៉ាប៉ាប៉ាបាននិយាយទេគាត់ថាប៉ាចាប់ហើយបើប៉ាប្រាប់ចុះអេមែន
ពេលប៉ាប៉ាកំពុងតែច្រៀងអូខេមានមនុស្សម្នាក់ឈឺកន្លែងនេះទុកទុកដូចនិយាយទៅដូចប៉ះនឹងទឹកឬក៏ទឹកកិច្ចនឹងអីមួយធ្វើដូចឈឺប៉ុន្តែបច្ចុប្បន្ននេះព្រះអង្គព្យាបាលហើយលែងឈឺហើយអូខេបើសិនជាដឹងខ្លួនគាត់ទៅសេប្រាប់ថាអាមែនមកបានហើយពីព្រោះមិនដឹងជាកូនមួយណាទេប៉ុន្តែប៉ាប៉ាបាននិយាយទេប៉ាប៉ាចង់ចប់ហើយប្រាប់វិញដើម្បីឲ្យដឹងថាព្រះអង្គបានមានព្រះបន្ទូលមកកាន់ប៉ាហើយបានប្រាប់ទៅឲ្យកូនឯងដឹងរឿងនេះជារឿងពិតមែនមែនបន្ថែមបន្តិចមិញខ្ញុំស្ទឹងជ្រាមមិញខ្ញុំមានអារម្មណ៍ថាខ្ញុំភ្លេចតពីហ្នឹងថាថាមនុស្សយើងយើងអានជាមួយគ្នាមនុស្សមានអស់កម្លាំងរួចឲ្យអូខេអូខេមនុស្សដែលមានទុកអើយមានទុកធ្ងន់អើយគេចូលមកឲ្យត្រង់ប្រងឲ្យសម្រាកមែនមែនសូមបងប្អូនមករកប្រងប្រងឲ្យសម្រាកផ្ទៃអ្វីអ្វីបញ្ហា businessការងារស្អីក៏ដោយផ្ទេរទៅព្រះអង្គទៅហើយព្រះអង្គឲ្យសម្រាប់អេមែនហើយយើងសូមចាប់ជាមួយពាក្យដែលមានន័យជ្រៅអេមែនលើកដៃទាំងអស់គ្នាបងប្អូន Holy Spirit Generation ជំនាន់នៃព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គប្រទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែន